នៅចំពោះមុខបញ្ហាស្រួចស្រាលជាថ្មីនៃការសាយភាយជំងឺកូវីដ-19ប្រភេទបំផ្លាញថ្មីអូមីក្រុងក្រសួងសុខាភិបាលកម្ពុជាបានសម្រេចបិទមិនទទួលអ្នកដំណើរឬអ្នកដែលធ្លាប់ឆ្លងកាត់ប្រទេសចំនួន10ក្នុងទ្វីបអាហ្រ្វិកក្នុងអំឡុងពេល3សប្តាហ៍មុនមកកម្ពុជារួមមានប្រទេសបូតស្វ៉ាណាប្រទេសអេស្វាទីនីប្រទេសលេសូតូប្រទេសម៉ូសាំប៊ីកប្រទេសណាមីប៊ីប្រទេសអាហ្រ្វិកខាងត្បូងប្រទេសស៊ីមបាវេប្រទេសម៉ា
លោកស្រីអវ៉ាន់ឌីនអ្នកនាំពាក្យក្រសួងសុខាភិបាលបានបញ្ជាក់ប្រាប់វិសុខបរិង្គអន្តរជាតិនៅព្រឹកថ្ងៃអង្គារនេះថាលើពីការបិទមិនទទួលអ្នកដំណើរពីបណ្ដាប្រទេសចំនួន10នៃទ្វីបអាហ្វ្រិកជាបណ្ដោះអាសន្ននេះក្រសួងបានរៀបចំឲ្យមានការត្រួតពិនិត្យនិងឃ្លាំមើលយ៉ាងម៉ត់ចត់នៅតាមច្រកចេញចូលនីមួយៗព្រោះថាការធ្វើបែបនេះដើម្បីធានាមិនឲ្យមានអ្នកដំណើរពីបណ្ដាប្រទេសទាំងនោះបានចូលមកកម្ពុជា ជុំវិញបញ្ហានេះលោកសឹងច័ន្ទសេរីវឌ្ឍាអ្នកនាំពាក្យរដ្ឋលេខាធិការអាកាសចរស៊ីវិលបានប្រាប់ឲ្យដឹងដែរថាជាទូទៅកម្ពុជាពុំសូវមានអ្នកដំណើរមកពីបណ្ដាប្រទេសនៃទ្វីបអាហ្វ្រិកនោះទេបើទោះបីជាមានក៏ភាគច្រើនជាអ្នកការទូតឬជាអ្នកធ្វើការនៃអង្គការសហប្រជាជាតិផងដែរម្យ៉ាងវិញទៀតកម្ពុជាក៏មិនមានជើងហោះហើរត្រង់ជាមួយបណ្ដាប្រទេសទាំងនោះខណៈដែលអ្នកដែលធ្វើដំណើរគឺត្រូវផ្ទេរជើងហោះហើរនៅសង្
ដោយសារតែការប្រើប្រាស់ប្រព័ន្ធផ្សព្វផ្សាយសង្គមនិងការតាមដានលើបញ្ហានេះយ៉ាងម៉ត់ចត់ដូច្នេះសម្រាប់កម្ពុជាពុំសូវព្រួយបារម្ភពីបញ្ហានៃការមកដល់របស់អ្នកដំណើរពីបណ្ដាប្រទេសទាំងដប់នោះទេទោះជាយ៉ាងណាក្នុងរបបនៃការផ្សាយភាយកូវីដ-19ប្រភេទបំផ្លាញថ្មីអូមីក្រុងអ្នកនាំពាក្យក្រសួងសុខាភិបាលលោកស្រីអាវ៉ាន់ឌិននៅតែបន្តទទួលឲ្យមានការចូលរួមសហការពីប្រជាពលរដ្ឋក្នុងការអនុវត្តវិធានការ 3កុំនិង 3
lain khluon thmey yang na kdai ko pantai vak sang neu tae chea sakdanupol muoy knong ka ka pia sokkhapheap satharana tabat virus dae bomplai tiang nu sthat knong ombou covid 19 tae muoy som bencheak chun tha me rok bomplai khluon thmey chmuo omicron trou ban ke rok khoeng neu afrik khang tbong ning dae ban chomlong teu dol banda prateh muoy chumnuon neu europe ning prateh khlak knong dambon dam bopia hai neu asia ke rok khoeng mien karanei chlong me rok covid 19 bomplai khluon omicron ni neu hong kong tiang ongka សុខភាពពិភពលោកទាំងក្រសួងសុខាភិបាលសុទ្ធតែបង្ហាញពីការព្រួយបារម្ភត្បិតការឆ្លងរបស់អូមីក្រុងមានសភាពរហ័ស